ធានាទិបដីបារាំងសន្យាបញ្ជូនយន្តហោះចម្បាំងទៅឲ្យអ៊ុយក្រែនហើយប្រកាសថាការវឹកវើកងទ័ពអ៊ុយក្រែនបើកបោះយន្តហោះចម្បាំងមេរារបស់បារាំងចាប់ផ្ដើមនៅប្រមាណថ្ងៃខាងមុខទៀតនេះប្រធានាធិបតីបារាំងអ៊ីម៉ានូអែលម៉ាក្រុងបានប្រកាសពីផែនការក្នុងការបញ្ជូនយន្តហោះចម្បាំងប្រភេទមេរា2000ទៅឲ្យអ៊ុយក្រែនជាមួយនឹងការវឹកវើអ្នកបើកបោះយន្តហោះនេះទៀតផងដែលអ្នកបើកបោះគឺកងទ័ពជនជាតិអ៊ុយក្រែនលោកម៉ាក្រុងបានបង្ហើបព័ត៌មានដូចនេះនៅក្នុងបទសភាមួយជាមួយនឹងបណ្ដាញទូរទស្សន៍ក្នុងប្រទេសបារាំងកាលពីថ្ងៃប្រហ័លោកបានបញ្ជាក់ថានៅពេលនេះអ្នកបើកបោះជនជាតិអ៊ុយក្រែននឹងត្រូវបញ្ជូនមកប្រទេសបារាំងដើម្បីវឹកវើការបើកបោះយន្តហោះចម្បាំងដែលត្រូវបញ្ជូនទៅឲ្យអ៊ុយក្រែនគឺប្រភេទយន្តហោះចម្បាំងមេរ៉ានេះយន្តហោះចម្បាំងរបស់ប្រទេសបារាំងមេរ៉ាត្រូវគេចាត់ទុកថាវាជាប្រភេទយន្តហោះចំនួនទី4វាមានអានុភាពនិងមុខងារវាប្រហាក់ប្រហែលនឹងយន្តហោះ F-16 ដែលក្រុមប្រទេសចំនួន4នៅអឺរ៉ុបត្រៀមបញ្ជូនទៅឲ្យអ៊ុយក្រែនផងដែរនោះបារាំងបានធ្វើការវិវត្តយន្តហោះចម្បាំងរបស់ខ្លួនចំនួន600គ្រឿងហើយក្នុងនោះប្រភេទយន្តហោះចម្បាំងមេរ៉ានិងប្រភេទយន្តហោះចម្បាំងរបស់បារាំងRafael កូតបារាំងផលិតដើម្បីបញ្ចេញលក់ទៅក្រៅប្រទេសផងដែរប្រទេសឥណ្ឌាកោះតៃវ៉ាន់និងប្រទេសជាច្រើនទៀតបានទិញយន្តហោះចម្បាំងពីប្រទេសបារាំងរួចទៅហើយបារាំងប្រកាសពីការបញ្ជូនយន្តហោះរបស់ខ្លួនទៅឲ្យអ៊ុយក្រែននេះធ្វើឡើងបន្ទាប់ពីប្រទេសចំនួន4នៅអឺរ៉ុបគឺប្រទេសដាណឺម៉ាកហូឡង់បែលហ្ស៊ិកនិងណ័រវេសសម្រេចថានឹងបញ្ជូនយន្តហោះចម្បាំង F-16 ទៅឲ្យអ៊ុយក្រែនក្នុងចំនួន85គ្រឿងហើយប្រកាសថានឹងបញ្ជូនទៅឲ្យអ៊ុយក្រែននៅអំឡុងចុងខែមិថុនាឬខែកក្កដាប្រទេសដាណឺម៉ាកប្រកាសមុនគេក្នុងការបញ្ជូន F-16 ទៅឲ្យអ៊ុយក្រែនប្រទេសស៊ុយអែតក៏បានសន្យាថានឹងបញ្ជូនយន្តហោះប្រភេទស៊ើបការមួយគ្រឿងទៅឲ្យអ៊ុយក្រែនផងដែរប្រធានាធិបតីបារាំងក៏បានលើកសំណើផងដែរដើម្បីវឹកវើកងទ័ពអ៊ុយក្រែនចំនួន4500នាក់ដែលជាអង្គភាពថ្មីរបស់កងទ័ពអ៊ុយក្រែនបារាំងនឹងបញ្ជូនគ្រូជំនាញផ្នែកយោធាទៅវឹកវើកងទ័ពអ៊ុយក្រែននៅលើទឹកដីអ៊ុយក្រែនផ្ទាល់លោកម៉ាក្រុងបានប្រកាសពីការត្រៀមបញ្ជូនគ្រូជំនាញផ្នែកយោធារបស់ប្រទេសបារាំងនេះទៅអ៊ុយក្រែនឆាប់ៗនេះហើយហើយការដែរលោកអ៊ីម៉ានុអែលម៉ាក្រុងប្រកាសពីការផ្ដល់យន្តហោះចម្បាំងរបស់បារាំងទៅឲ្យអ៊ុយក្រែននេះក៏ធ្វើឡើងនៅចំពោះមុខលោកវូឡូឌីមៀរ ហ្សេឡែនស្គីដែលបានមកធ្វើទស្សនកិច្ចនៅប្រទេសបារាំងក្នុងការចូលរួមព្រឹត្តិការណ៍នៃការរំលឹកខួប80ឆ្នាំនៃព្រឹត្តិការណ៍មួយនៃការផ្ដួលរំលំកងទ័ពអាល្លឺម៉ង់ណាស៊ីអ៊ីតាលីឈានទៅដល់ការបិទបញ្ចប់សង្គ្រាមលោកទី2នោះតែយ៉ាងណាបារាំងដែលប្រកាសផ្ដល់យន្តហោះចម្បាំងមេរ៉ាទៅឲ្យអ៊ុយក្រែននេះគេថាយន្តហោះប្រភេទនេះបារាំងធ្លាប់ប្រើប្រាស់ជោគជ័យនៅលើសមរភូមិវេប្រាសហការជាមួយសហរដ្ឋអាមេរិកអង់គ្លេសផ្ដួលរំលំរដ្ឋាភិបាលផ្ដាច់ការរបស់ប្រទេសអ៊ីរ៉ាក់គឺរដ្ឋាភិបាលរបស់ប្រធានាធិបតីសាដាមហ៊ូសេនកាលពីឆ្នាំ2003យន្តហោះបារាំងពីរប្រភេទគឺ Rafael និង Mirage នេះត្រូវគេចាត់ទុកថាវាមានអានុភាពក្នុងការប្រើប្រាស់យ៉ាងសកម្មប្រយុទ្ធនៅលើសមរភូមិប្រទេសដែលសន្យាផ្ដល់យន្តហោះចម្បាំងទៅឲ្យអ៊ុយក្រែនផងដែរនោះក៏មានប្រទេសអង់គ្លេសផងដែរអង់គ្លេសមានយន្តហោះផ្ទាល់ខ្លួនរបស់ខ្លួនឯងនេះឈ្មោះថា Eurofighter ថៃគុនក៏នឹងបញ្ជូនទៅឲ្យអ៊ុយក្រែនផងដែរប៉ុន្តែអង់គ្លេសមិនបានប្រកាសថាបញ្ជូនទៅឲ្យអ៊ុយក្រែននៅពេលណានោះទេតែកងទ័ពអ៊ុយក្រែនវឹកវើហាត់បើកបោយន្តហោះចម្បាំងរបស់អង់គ្លេសគឺបានចាប់ផ្ដើមវឹកវើរួចទៅហើយប្រទេសដែលសន្យាផ្ដល់យន្តហោះចម្បាំងទៅឲ្យអ៊ុយក្រែនហើយរហូតដល់បើកផ្លូវឲ្យអ៊ុយក្រែនបើកការវាយប្រហារដោយបាញ់មីស៊ីលចេញពីយន្តហោះ F-16 នោះសម្ដៅទៅលើទីតាំងជាច្រើននេះខាងក្នុងនៃប្រទេសរុស្ស៊ីទៀតផងប្រទេសដាណឺម៉ាកប្រទេសហូឡង់សតៃបានបើកភ្លើងខៀវឲ្យអ៊ុយក្រែនប្រើប្រាស់សិទ្ធិវាយប្រហារបាញ់មីស៊ីលចេញពី F-16បើទោះជាទៅលើទីតាំងខាងក្នុងនៃប្រទេសរុស្ស៊ីក៏ដោយ F-16 ដែលត្រូវបញ្ជូនទៅឲ្យអ៊ុយក្រែនឆាប់ៗនេះវាមានមុខងារច្រើនយ៉ាងក្នុងការប្រើប្រាស់អាវុធរបស់វា
nong ka bang pra te lue ti tang ko dau robos satrau ai 16 vie mpea ban doy kba krop misil teu 6 krop ning aich bang doy krop baik tiet phong mon tae ponoh vie aich ptuk kba krop nuclear ban tiet phong ai 16 dai barang chat tuk tha yon hot chom bang robos barang miral mien mok ngie pra pra ai 16 ni keu samrap ai 16 prateik chi chreun ban prœ prah vie ruich teu hai doy teing pi sarot amrik prateik israel kompong te prœ prah ai 16 yang sakam ne lue samor phum nei tamon gaza strip ne lue samor phum nei prateik siri tiet phong ke rompong tha ai 16 ne pe banchun te dal ukraine ukraine prœ prah yang sakam nu vie nung thveu aoy sakriem russia chlien pin ukraine aich nung prœ prul hai chang mon chang ukraine mien lattaphiep វិប្រាចោតខាងក្នុងនៃទឹកដីរុស្ស៊ីវានឹងធ្វើឲ្យរុស្ស៊ីអាចគ្រោះថ្នាក់ផងដែរគេថាប្រព័ន្ធមីស៊ីលដែលអាចបាញ់ទម្លាក់ A16 មានតែ S400 របស់រុស្ស៊ីប៉ុណ្ណោះចំពោះ S300 របស់រុស្ស៊ីគ្មានលទ្ធភាពក្នុងការបាញ់ទម្លាក់ A16 នោះទេតែយ៉ាងណាអ្នកជំនាញផ្នែកយោធានៅតែមើលឃើញថាប្រព័ន្ធការពារដែនការរបស់រុស្ស៊ី S400 នៅតែមានចំណុចខ្សោយមិនងាយបាញ់ទម្លាក់ A16 បាននោះទេលើកលែងតែវាបាញ់ទម្លាក់យន្តហោះចម្បាំងចំនួនសម័យសហភាពសូវៀតរបស់អ៊ុយក្រែនតែប៉ុណ្ណោះអ៊ុយក្រែនបានបាត់បង់យន្តហោះចម្បាំងប្រមាណជា500គ្រឿងជាយន្តហោះសម័យសហភាពសូវៀតដែលនេះជាការបញ្ជាក់របស់អតីតរដ្ឋមន្ត្រីការពារជាតិរុស្ស៊ីស៊ីហ្គេសេស្គូកាលពីថ្មីៗនេះសហរដ្ឋអាមេរិកថ្មីៗនេះបានទិញយន្តហោះចម្បាំងសម័យសហភាពសូវៀតដែលប្រទេសមួយនៅអាស៊ីលែងប្រើទៅហើយនោះគឺបានទិញពីប្រទេសនោះចំនួន81គ្រឿងទៅឲ្យអ៊ុយក្រែនតែអ៊ុយក្រែនប្រកាសថាបើទោះជាយន្តហោះសម័យសហភាពសូវៀតក៏ដោយក៏អ៊ុយក្រែនស៊ូទ្រាំដើម្បីប្រើវាផងដែរព្រោះអ៊ុយក្រែនត្រូវការយន្តហោះចម្បាំងទប់ទល់និងការវាយលុករបស់កងទ័ពរុស្ស៊ីដែលរុស្ស៊ីមានយន្តហោះចម្បាំងទំនើបរហូតដល់ទៅជាង4000គ្រឿងឯណោះប៉ុន្តែរុស្ស៊ីធ្លាក់យន្តហោះចម្បាំងដែលរងការវាយប្រហារដោយប្រព័ន្ធការពារដែនការរបស់អ៊ុយក្រែននោះគឺធ្លាក់យន្តហោះចម្បាំងដល់ទៅ357គ្រឿងក្នុងនោះក៏មានយន្តហោះប្រភេទទម្លាក់គ្រាប់បែកយុទ្ធសាស្ត្រ Tu-22 និងយន្តហោះទម្លាក់គ្រាប់បែកទំនើបចុងក្រោយរបស់រុស្ស៊ីមួយទៀតដែលវាវត្តចេញពីយន្តហោះសម័យសហភាពសូវៀតនោះគឺ Su-35 ក៏ត្រូវបានប្រព័ន្ធការពារដែនអាកាសអ៊ុយក្រែនជាពិសេសគឺប្រព័ន្ធការពារដែនអាកាសប៉ាត្រីយូតជំនួយរបស់សហរដ្ឋអាមេរិកបាញ់ទម្លាក់ផងដែររុស្ស៊ីប្រមាថថាប្រទេសដែលផ្ដល់ឲ្យអ៊ុយក្រែននៅយន្តហោះចម្បាំងនោះវាគឺជាការបញ្ជាក់ពីប្រទេសនោះផ្ដាច់ទំនាក់ទំនងជាមួយរុស្ស៊ីទាំងស្រុងហើយដូច្នេះរុស្ស៊ីមានផែនការកំទេចគោលដៅរបស់ប្រទេសនោះដោយស្របច្បាប់ព្រោះប្រទេសទាំងនោះសម្រេចចូលរួមពាក់ព័ន្ធសង្គ្រាមផ្ទាល់ជាមួយនឹងរុស្ស៊ីបើទោះជាខ្ចីដៃប្រទេសអ៊ុយក្រែនធ្វើសង្គ្រាមក៏ដោយនោះរុស្ស៊ីប្រមាថថាគោលដៅជាច្រើនចំពោះប្រទេសដែលផ្ដល់យន្តហោះចម្បាំងឲ្យប្រទេសអ៊ុយក្រែន4ប្រទេសនេះមាននៅលើទឹកដីនៃប្រទេសអ៊ុយក្រែនគឺត្រូវបាញ់កំទេចផលប្រយោជន៍របស់ប្រទេស